អញ្ចឹងជាបឋមសូមគោរពជំរាបសួរលោកអញ្ញាបាទស្វាគមន៍មកកានវេទិកាកម្មវិធីចែកគ្នាមើលនឹង CNC ផងដែរអញ្ចឹងលោកអញ្ញាជួយណែនាំឈ្មោះទៅទៅជនកពុះទស្សនាម្ដងទៀតបាទដើម្បីទៅជនបានជ្រាបបន្ថែមទៀតបាទអរគុណបាទជំរាបសួរទស្សនិកជនទាំងអស់បាទថ្ងៃនេះខ្ញុំពិតជាមានកិត្តិយសមែនទែនដែលបានស្ថានីយទូរទស្សន៍ប៉ុលី5អញ្ជើញខ្ញុំក្នុងកម្មវិធី CNC ដើម្បីចែកម្លេងផ្នត់ក្នុងដំណឹងលុយបាទសម្បត្តិឈ្មោះភីរុំវិចិត្រតារាគឺជាអ្នករស់នៅទីក្រុងភ្នំពេញលោកអញ្ញាបាទ បាទហើយអញ្ចឹងលោកញ៉ៃអាចទៅបញ្យល់បន្ថែមខ្លះបានទេថាបច្ចុប្បន្នលោកញ៉ៃដំណើរការអាជីវកម្មប្រ வக ខ្លះលោកញ៉ៃបាទបាទបច្ចុប្បន្នអាជីវកម្មរបស់ខ្ញុំមាននៅក្នុងទីណៃនោះគឺខ្ញុំមានក្រុមហ៊ុនអចនៈទ្របដែលយើងសាងសង់នឹងអភិវឌ្ឍអចនៈទ្របបាទនៅតំបន់ផ្លូវចិលិច3បាទហើយនៅមណ្ឌលគិរីបាទហើយនៅក្នុងទីរួមស្រុកទីរួមក្រុងបរិវត្តបាទខេត្តស្វាយរៀង ហើយខ្ញុំមានក្រុមហ៊ុនបញ្ចាំបាទដែលយើងធ្វើទៅលើសេវាបញ្ចាំបាទបាទខ្ញុំមានក្រុមហ៊ុនលក់សំរិទ្ធពេទ្យថ្មីដែលយើង supply បរិខាសំរិទ្ធពេទ្យថ្មីបាទបាទហើយក៏មានក្រុមហ៊ុននាំម៉ូតូចូលមកដែរមកដុំអាតឹកបាទបាទបាទយើងនិយាយអំពីប្រតិបត្តិការថ្ងៃនេះគឺផ្នែកកំណត់នៃលុយតែម្ដងបាទនិយាយរឿងលុយគឺណែនាំម្នាក់ក៏ត្រូវការដែរអញ្ចឹងពេលនោះលោកអញ្ញាគាត់ថាផ្នែកកំណត់នៃលុយនេះអឺការពីខ្មៃលោកអញ្ញាធ្លាប់គាត់ពីរឿងនឹងដែរនៅទីលោកអញ្ញាបាទ ចាំបើទៅផ្នត់កំណត់នៃលុយវាជារឹសគល់ដែលជាអ្នកបង្ហាញផ្លូវឲ្យយើងតរគោដៅរៀងចောင်းបានហើយខ្ញុំជឿជាក់ថាបញ្ហាពីរយ៉ាងធំធំសំខាន់ទីមួយបញ្ហាសុខភាពបាទសុខភាពមនុស្សយើងគឺសំខាន់ប៉ុន្តែសុខភាពមួយទៀតគឺសុខភាពរញវត្ថុទីពីរសុខភាពរញវត្ថុអញ្ចឹងកាលណាបើសិនមិនមានបញ្ហាសុខភាពយើងអាចជួបបញ្ហាម្នាក់ឯងប៉ុន្តែតើដរាបណាយើងមានបញ្ហាសុខភាពរញវត្ថុមានហេតុយើងអត់ចេះចាត់ចែងលុយឬក៏យើងជួបបញ្ហារឿងលុយយើងអាចប៉ះពាល់ដល់ជីវភាពទាំងគ្រួសារបាទ តែផ្សេងបាទហើយចំពោះផ្នត់កំណត់នេះលុយនេះការនៅពីក្មេងខ្ញុំធ្លាប់បានរសនៅសង្គមមួយដែលគេនិយាយថាអូលុយពិបាករកណាស់គុំសង្ឃឹមច្រើនពេកអ្នកដែលគេមានលុយភៀកច្រើនជាងអ្នកមានប៉ុនភតិតេជិតមកហើយតែកាលណាសំណាងដល់យើងនឹងអាចមានលុយចាំបាច់ប្រឹងពេកទេវាសនាចាមកប៉ុណ្ណាយើងនឹងទទួលបានប៉ុណ្ណោះបាទ ល َهُ នម៉ូតូនៅពេលបច្ចុប្បន្នថាលោកអញ្ញែតាំងពីក្មេងមកដល់បច្ចុប្បន្នលោកអញ្ញែធ្លាប់ជួបតំណាក់ការពិបាកពិបាកអ្វីខ្លះហើយដើម្បីឈានដល់បច្ចុប្បន្នលោកអញ្ញែមាននេះដែរមានងាជាអញ្ញែហើយមានគេឈ្មោះហើយមានទាំងរ៉ៃធប់ផងតែលោកអញ្ញែឆ្លងកាត់រឿងរ៉ាវអ្វីខ្លះទៅដែលជាការចងចាំនៅក្នុងជីវិតរបស់លោកអញ្ញែណាបាទបាទតាមពិតជាការចងចាំនោះគឺការឆ្លងកាត់ឧបសគ្គវាច្រើនមែនទែនបន្តែខ្ញុំលើកយកឧបសគ្គធំធំមួយចំនួនបាទខ្ញុំធ្លាប់បានធ្វើអាជីវកម្មបរាជ័យតាំងឆ្នាំ2001ប 3ខ្ញុំ2001ខ្ញុំបម្រើការងារក្រុមហ៊ុនមួយបន្ទាប់ទៅចាប់ដើមបម្រើការងារក្រុមហ៊ុននោះទៅឃើញថាមានសណារដៃមានអីល្អខ្ញុំបើកអាជីវកម្មមួយខ្លួនឯងហើយបានមួយឆ្នាំក៏បរាជ័យទៅដូច្នេះមានរៀនមួយដែលខ្ញុំទទួលបានលើកទី1ក្នុងជីវិតបាទហើយបន្ទាប់មកទៀតខ្ញុំចាប់ដើមអាជីវកម្មលើឆ្នាំ2007ដែលមានដើមទុន400ដុល្លារដល់ពេលនោះគឺប្រាកដមែនទេក្នុងការក្នុងការចាប់ដើមអាជីវកម្មដែលយើងអត់មានដើមទុនយើងមានដើមទុនតែ400ដុល្លារក្នុងការចាប់ដើមហើយ វ <laughs> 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 ិជាហិងមួយដែលឆ្លងកាត់ឧបសគ្គជាច្រើនពីឧបសគ្គមួយទៅឧបសគ្គមួយហើយខ្ញុំជួយថាបញ្ហារឿងលុយនោះក៏ជាបញ្ហាធំបំផុតដែលមនុស្សជាប់កាំងជីររដែលអត់ដឹងវិធីសាស្ត្រក្នុងការទៅចាប់ដ้ามជីវកម្មគាត់គិតថាត្រូវទៅចាប់ដ้ามជីវកម្មតែខាតត្រូវតែមានលុយត្រូវតែមានលុយតែចំនួនបើយើងសួរគាត់វិញថាចំនួនលុយមួយណានោះគាត់អាចអត់ដឹងគាត់អត់អាចមានផែនការតាមពិតទៅវាត្រូវការការមានផែនការអញ្ចឹងការចৌងចាំរបស់ខ្ញុំគឺខ្ញុំឆ្លបបានឆ្លងកាត់បត់វិស័យដែលខ្ញុំចាប់ដ้ามពីលុយ400ដុល្លារ ចាប uhm <laughs> like, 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 ់ឆ្នាំ2007ហ្នឹងគឺចាប់បដើមលួចសំប្រាក់ពេទ្យថ្មីបាទបាទកាលនោះខ្ញុំគ្រាន់តែជាងជោះជុលទេគាត់ហ្នឹងអឺយឹមចាប់បដើមឃើញទីផ្សារពេទ្យថ្មីវាល្អប្រសើរហើយខ្ញុំចង់ធ្វើដំណើរទៅប្រទេសចិនដើម្បីទៅកម្ពងវិបត្តិប្រទេសចិនប៉ុន្តែយើងមានលុយតែ400ដុល្លារបាទហើយខ្ញុំប្របួលមិត្តភក្តិជាច្រើនថាខ្ញុំចង់ទៅប្រទេសចិនដើម្បីទៅដំណេញវិបត្តិប្រទេសចិនមកអត់មានអ្នកឯព្រមទៅជាមួយយើងទេបាទហើយមានអ្នកខ្លះគាត់សួរថាពេលដែលយើងចាប់ដើមទៅអញ្ចឹង គេនឹងຊួរយើងយើងໂຍປະມານກົມກະເນີອໍເພິ່ນໂນຄືມີອารົມອົດມີອารົມຈໍມີອารົມວ່າຖ້າປວ່າແມ່ນແຕ່ນປន្តែຍຸມີເພີພ້ອມກໍມົນຊູຄົນອັນໄທວ່າប្រຊົນເບີມາຊີວິດນີ້ອົດມີນະດາຕើຢູ່ជាមួយយើងຕາຍຶງຫນັງຕើໄດ້ອົດໃດມີນີ້ອົດມີນະດາຮ່ວມດໍາເນີນជាមួយយើងຕາຍຶງຕາຍຶງຫນັງຄວຍດໍາເນີນຕະຫມົກດາອົດໃດຈໍຫນ້ອຍຫັ້ນໄດ້ຖືຂໍທ່ານຈັບດໍາມີການພັດປດົງខ្ញុំສໍາຣັດຈິດຫັ້ນຕើປະເທດຈັນບາບາການທີ່ បាទហើយការទំនាក់ទំនងប្រទេសចិនអត់ងាយស្រួលដូចយើងរហងៃគេប្រើតាម Sky Sky បាទប្រើតាម Sky ហ្នឹងហើយយើងមានទូរស័ព្ទ iPhone នេះតាក់ទងតាម Sky ហើយមានកុំព្យូទ័រហើយនឹងទូរស័ព្ទស៊េរីជំនឿប្រភេទ iPhone អាច install Sky បានបាទ Nokia ក៏អត់អាច install បានដែរបាទតែពេលដែលខ្ញុំទៅដល់ប្រទេសចិនតំបូងខ្ញុំដល់ប្រទេសចិនខ្ញុំចាប់ដើមទៅសនថាគាណាដែលនៅក្បែរប្រទេសភ្នំបាទដើម្បីងាយស្រួលការធ្វើដំណើរបាទហើយព្រលឹមឡើងយើងខ្ញុំចាប់ដើមទៅដល់ប្រទេសចិននោះគឺខ្ញុំ ទៅមើលឃើញទៅមើលទីតាំងវិព៌អញ្ចឹងពេលដែលខ្ញុំទៅមើលការតាំងវិព៌នៅប្រទេសចិននោះខ្ញុំឃើញគេចាប់ដើមថ្ងៃទី1ខ្ញុំទៅមើលការតាំងវិព៌របស់ប្រទេសចិនធំមែនទែនហើយនៅក្នុងប្រទេសកម្ពុជាខ្ញុំចាំថាការហ្នឹងមានតែភាសាសូយាធំជាងគេបាទតែពេលដែលខ្ញុំទៅប្រទេសចិននោះខ្ញុំឃើញថាវាធំជាងភាសាសូយា6ដងបាទបាទវាកោះពេជ្រឥឡូវគេហៅថា2 3អាកាអញ្ចឹងទៅបាទតែខ្ញុំជាងភាសាសូយា6ដងខ្ញុំទៅបាទ ហើយស្ដាប់តាគ្រឿងសំប្រៈពេតដែលខ្ញុំត្រូវការចាប់បាច់ហើយខ្ញុំដើរទៅមើលស៊ូរោងចាក់គេទៅយើងមានការតាមវិពណ៌គេដាក់นมតែយើងញ៉ាំទៀតបាទបាទពេលទៅស៊ូគេអ៊ីចឹងទៅគេស៊ូយើងវិញថាតើអ្នកឯងមកពីណាបាទបាទនេះឧបសគ្គមួយដែលខ្ញុំប្រាប់ថាខ្ញុំមកពីប្រទេសខ្មែរគេអត់ធន់កម្ពុជាយើងច្បាស់អត់ដោយឡូវគេស្គាល់ច្បាស់ហើយមានអ្នកធន់ស្គាល់យើងកម្ពុជានៅណាអ៊ីចឹងគេស្គាល់ក្រមហ៊ុនណៃមានបុគ្គលិកប៉ុន្មាននាក់បាទ ហើយអ្នកឯងទីផ្សារធំទៅណាអញ្ចឹងគាត់សួរយើងសំណួរច្រើនមែនទេបាទបាទសំណួរច្រើនបាទដល់ពេលដែលខ្ញុំចាប់ដើមសំណួរច្រើនឆ្លោតចេញអញ្ចឹងគេអត់ទាន់ប្រាប់តម្លៃយើងយើងក៏ដើរទៅមើលមកកន្លែងទៀតពីកន្លែងទៀតខ្ញុំចាំថាពេលនោះមកកន្លែងនោះគេដាក់តុកអញ្ចឹងមានស្ករក្របមានន័យញ៉ាំអញ្ចឹងណាគេហៅយើងឲ្យយើងមកញ៉ាំទៅអង្គុយលេងសួរអញ្ចឹងទៅបាទសួរវិញនោះញ៉ាំស្ករក្របគេឲ្យគេសួរថាអញ្ចឹងអ្នកឯងយើងសួរគេហោម៉ាច់តម្លៃប្រហែលបាទហើយគេសួរវិញ តែឯចង់ទិញប្រហែលកងកនើពេលនោះទៅស្គរគ្របផ្អែកនោះសាបឆ្លេបសាបតែម្ដងហើយញើសបែកសាក់សាក់សាក់ក្នុងនោះក៏ចេញមកវិញអញ្ចឹងថ្ងៃទី1ថ្ងៃទី2ខ្ញុំចាប់ដើមជួបបញ្ហាយើងគាត់ថាយើងពិបាកក្នុងការសួររួងចាក់ផៃគេຖືការ company profile យើងមកគិតថាផៃយើងអត់ធ្វើមានលុយយកមក company profile បានគេអត់ចង់ឆ្លើយនឹងយើងចូលដល់ថ្ងៃទី3ហើយខ្ញុំចាំថានៅពេលនោះ หยုပ်ล้างอยู่បានមើលទទួលប៉ុចចិនមួយបាទដែលគេនិយាយពីអ្នកបដាលមួយបន្តមកទៀតអ្នកបដាលហ្នឹងក៏ទទួលបានជាជំនះបាទហើយវិធីក៏ក៏សំភារក៏ថាហេតុដែរបានទទួលជាជំនះពេលនោះក៏គេថាទឹកទី1ទឹកទី2ទឹកទី3អ្នកឯងត្រូវបានគេវាយចាញ់បន្ទុកគេមែនទេបាទហើយបន្តទឹកចុងក្រោយអ្នកឯងអាចទឹកទី2ទឹកចុងក្រោយអ្នកឯងយកជាជំនះបានបាទគាត់ថាបើស្ិនបើយើងនៅក្នុងឲ្យគេវាយគេវាយងាប់ដាច់ខាតយើងទៅតដៃនេះខ្ញុំផ្ទុះកំណត់មួយមកថាអូខ្ញុំអត់អាច អកិសួរយើងចឹងទៀតបានបើគេសួរចឹងទៀតយើងកាន់តែចង់បើគេអកិសួរយើងចឹងទៀតយើងពិបាកនឹងការឆ្លើយមែនតើបាទចឹងថ្ងៃទី3នេះគឺខ្ញុំចាប់ដើមផ្លាស់បដូរខ្លួនឯងពាក់អាវធំទៅចាប់ដើមព្រលឹមឡើងយើងញ៉ាំអីនឹងម៉ាតហើយពាក់អាវធំទៅត្រង់កន្លែងតាំងពីពណ៌មាន Starbucks ហើយកានោះ Starbucks ទៅម្ជុលទីផ្សារចិនដំបូងគឺថ្លៃហ៎ថ្លៃបាទមួយកែវចង់8ដុល្លារយកទៅហើយខ្ញុំញ៉ាំអាហារពីព្រឹកអស់តែម៉ត់ដុល្លារហ្នឹងចឹងទៅពេល8លិតយើងកាន់កែវ Starbucks គេអត់ហ៊ានញ ដាក់ទៅមើលកន្លែងគេតាំងពីពណ៌ដាក់មកជួបគេហ្នឹងបាទដល់ហើយចាប់ដាំទៅមកកន្លែងគេសួរខ្ញុំទៀតណាថានែឯងទិញប្រមាណកង់កាណឺហើយយើងចាប់រកទៅដែរបាទមើលដែរបាទអញ្ចឹងខ្ញុំក៏ប្រាប់ថាឥឡូវនែឯងមួយខែនេះផលិតបានប៉ុន្មានបាទពណ៌តែដោះញឹមសេលហ្នឹងសេលថ្មីគាត់ញឹមហើយគាត់ប្រាប់តកែគាត់ថាមានតកែធំពីស្រុកខ្មែរមកមួយហ្នឹងបាទអញ្ចឹងទៅតកែគេមកជួបយើងបាទទៅជួបយើងអញ្ចឹងគាត់ចាប់ដាំខ្ញុំចាប់ដាំសួរថានែឯង មួយខែនៃផលិតបានបានគាត់ថាមួយខែគាត់ផលិតបាន3កំពងកឺណាអញ្ចឹងខ្ញុំសួរគាត់វិញថាគ្រោងចាក់ដៃមានបុគ្គលិកប៉ុន្មានអ្នកណាបាទអញ្ចឹងគាត់ឆ្លើយថាគ្រោងចាក់គាត់មានបុគ្គលិក100អ្នកទៀតហើយខ្ញុំសួរថាគ្រោងចាក់ដៃមាន license អត់អញ្ចឹងគាត់បង្ហាញ license បង្ហាញខ្ញុំសួរគាត់ច្រើនមែនតேហើយខ្ញុំដឹកសម្័យដល់ពេលដែលគេសួរខ្ញុំថ្ងៃទី1ទី2ពេលគេសួរនេះខ្ញុំពិបាកនឹងការឆ្លើយនេះណាតែពេលគេសួរគេវិញខ្ញុំមានអារម្មណ៍រលអហើយខ្ញុំមិនអ្នកដែលយើងត្រូវសួរគាត់បាល់ដល់យើងឡើងសួរអានចរចាគ្នាចរចា ស្អែកពីព ò ចប់ហើយបាទអញ្ចឹងខ្ញុំអញ្ជើញអ៊ីតាលីហុងចាក់ខ្ញុំបាទហើយរញាំបាយនៅហុងចាក់អញ្ជើញអ៊ីតាលីហុងចាក់អញ្ចឹងខ្ញុំក៏អស់អាស៊ីឋានគាត់ទៅបាទនោះជាបញ្ហាឧបសគ្គជីវិតដែលយើងជួបបាទអញ្ចឹងខ្ញុំតតពីរឿងសាច់គ្រឿងនោះតិចចាំយើងចូលដល់រឿងលុយបាទបាទតើអវ័យនេះទៅជាលុយបែបយើងនិយាយពីនៃចំលុយគឺជាกระដាស់ប្រាក់ ដែលអាចទិញដោតំណែងដោះស្រាយបញ្ហាពីមនុស្សម្ញទៅមនុស្សម្ញបានតែក្នុងន័យរបស់លោកអញ្ញាតើអ្វីទៅដែលហ่าតាជាលុយហើយវាមានសារៈសំខាន់យ៉ាងណាខ្លះដែលលោកអញ្ញាបាទបាទតាមពិតទៅបើសិនវាយាយដល់ចំណុចនេះលុយនេះយើងចង់ស៊ីជំរឿនដោយតិចបាទបាទតាមពិតលុយគឺជាការដោះដូរតំណែងគឺជាការដោះដូរគ្នារវាងផលិតផលមួយផលិតផលមួយពីមុនមក ការដោះដូរទំនិញត្រូវបានដោះដូរដោយស្បែកសัตว์ឬក៏ត្រូវបានមានឧបករណ៍ណាមួយយកมาដោះដូរគ្នាអ្នកណាចាំបានពីជំនាន់បុរេបុរេប្រវត្តិអឺបុព្វកបរោះយើងលុយណាបាទបុព្វកបរោះយើងមានអ្នកការដោះដូរទំនិញគឺអត់តែមានរូបពីបានណាមួយច្បាស់លាស់នៅការដោះដូរទំនិញនេះអញ្ចឹងគេមានមាន់អញ្ចឹងគេចង់ដូរយើងអង្គដូរអីគ្នាអញ្ចឹងទៅបាទបាទបន្ទាប់មកទៀតចូលដល់សម័យកាលមួយទៀតគឺចាប់បានដោះដូរគ្នាដោយមាសមាសលោកបាទដោយការកាន់មាសអញ្ចឹងទៅកាត់ដោះដូរគ្នាទៅប៉ុន្តែបន្ទាប់មកទៀតគឺចាប់បាន fact currency មួយគឺលុយបាទដើម្បីធ្វើការដោះដូរគ្នាដល់ងាយស្រួលការទុករាបាទអញ្ចឹងលុយគឺជាប្រភពនៃការដោះដូរទំនិញហើយយើងយកស្រួរស្ដាប់ទៅយើងអាចនិយាយថាលុយពេលក្នុងលុយស្មើនឹងបំណុលលុយស្មើនឹងបំណុលទៅវិញបាទបំណុលទៅវិញពីព្រោះពីមុនមកពេលដែលគេចាប់ដ้ามបោះពុំលុយចាប់ដ้ามបោះពុំលុយគេធ្វើការយកមាសទៅតាមកល់អូបាទលុយបាទតាមពីតាមកល់ព្រោះតែដល់ពេលដែលយើងចាប់ដ้ามនៅក្នុងសម័យការមួយដែលអំដេចគាត់ឈ្នះសង្គ្រាមលោកទី2នោះគាត់ចាប់ដ้ามអត់សូវមានគាត់បោះ ដរិចយើងផ្ច dann. ាយល so ើអាមេរិកអញ្ចឹងពេលខ្លះយើងអាចព្រមពិធិរុយស្មើនឹងម្ដងឧទាហរណ៍ថាខ្ញុំឧទាហរណ៍មកថាប្រសិនបើអាមេរិកគាត់មានបញ្ហាប្រទេសគាត់មានបញ្ហាទៅអញ្ចឹងលុយដែលយើងមានហ្នឹងគឺស្មើនឹង0បាទបាទស្មើនឹង0ដូច្នេះលុយគឺជាការដោះដូរទំនិញឲ្យវិញម្យ៉ាងហើយលុយគឺជាចរន្តដែលធ្វើឲ្យយើងមានការផ្លាស់ប្ដូរទំនិញជាផ្លាស់ប្ដូរសេដ្ឋកិច្ចគ្នាទៅវិញទៅមកបាទ ទិជនជាទីគោរពថ្ងៃនេះយើងនិយាយអំពីបរិធានប័តគឺសំខាន់មែនទែនគឺជាតម្រូវការរបស់មនុស្សបច្ចុប្បន្នគឺលុយណណែម្នាក់ក៏ត្រូវណណែម្នាក់គឺសុទ្ធតែត្រូវការលុយទាំងអស់គ្នាហើយផ្នែកកំណត់នៃលុយគឺជាអវ័យសនួរប្រមាណសនួរអំឡែងមិននេះគឺត្រូវបានបកស្រាយដោយលោកអញ្ញាភារុមអំពីចិត្តតារាខ្លះៗមកឲ្យប៉ុន្តែយើងនៅសល់សនួរជាច្រើនទៀតដើម្បីនឹងជោគជ័យដេញដោលជំវិញបរិធានប័តថ្ងៃនេះបន្តតែម្ដង អលុញេះក៏បានបញ្ញួរអំពីអ្វីទៅដែរຫາថាលុយតាលុយពិតជាមានសារៈសំខាន់សម្រាប់មនុស្សគ្រប់រូបដែរឬទេបាទលុយនេះបាទបាទតាមពិតទៅលុយគឺពិតជាមានសារៈសំខាន់សម្រាប់ដោះដូរសេដ្ឋកិច្ចពួកបាទសម័យកាលពេលនេះគឺយើងរស់ដោយការដោះដូរទំនាញគ្នាទៅវិញទៅមកបាទការដោះដូរទំនាញហើយអញ្ចឹងលុយគឺជាភ្នាក់ងារកណ្តាលមួយក្នុងការដោះដូរទំនាញទៅវិញទៅមកអញ្ចឹងការណាប្រសិនបើយើងអត់មានភ្នាក់ងារកណ្តាលឬអត់មានលុយក្នុងការដោះដូរទំនាញទេពេលនោះធ្វើឲ្យលុយអាចបំពេញក្នុងក្ដីសម័យយើងបានយើងអាចសម្ដេចក្ដីសម័យយើងបាន ពីលុយគឺជាអ្នកដែលអាចជួយបំពេញក្តីសម័យក្តីប្រាថ្នារបស់យើងស្ភៈបង្គុលជាច្រើនក៏កើតឡើងដោយសារលុយដែរគេអាចនិយាយបានថាឆ្លឡាញ់គ្នាមិនបាច់មានលុយទេតែវាអត់មានលុយមនុស្សនឹងឆ្លោះគ្នាចាកែប៉ុណ្ណឹងអញ្ចឹងលុយគឺជាអ្នកសម្ដែងក្តីសុបិនឬក៏លុយជាអ្នកជួយកម្ដាររូតលុយជាធ្នាក់មួយដែលទាយយើងទៅមកកម្រិតទៀតឬក៏ទៅកន្លែងនៃយើងចង់បានឧទាហរណ៍យើងចង់ទៅកោះពេជ្រថិដ្ឋមួយយកអត់មានលុយយើងក៏អាចជិះម៉ូតូអត់អាចជិះផាសអាប់ឬក៏អាចជិះឡានអត់ មានសារៈសំខាន់ណាស់សម្រាប់ជីវិតរស់នៅរបស់មនុស្សយើងបាទគ្រប់គ្នាពិភពក៏និយាយដល់ទៅសំបីតែយើងចូលទៅទឹកក៏ត្រូវការលុយដែរចុះបើមិនសិនយើងអត់មានលុយគឺយើងស្មើនឹងរស់នៅក្នុងទីក្រុងឬក៏រស់នៅក្នុងពិភពលោកនេះគឺពិបាកក្នុងការរស់នៅបាទមួយចិត្តវិទ្យាជនបរិហាចង់ជំនឿសួរផ្តទៅដល់ការលុយអាញផងដែរនៅក្នុងស្ថានភាពមួយដែលលុយពេលនេះដែលលុយមិនសូវជាមានងាយតម្រូវការចាំបាច់សម្រាប់មនុស្សណាណាលុយអាញបាទ បាទកាល័យចំណុចនេះគឺចែកចែងជាជាតម្រូវការរបស់មនុស្សអតម្រូវការវិញបាទការរបស់មនុស្សទី1មនុស្សមានតម្រូវការដំបូងផុតគឺការរស់រៀនមានជីវិតបាទឧទាហរណ៍ថាការរស់រៀនមានជីវិតអញ្ចឹងក៏តម្រូវការដំបូងផុតគឺការរស់រៀនមានជីវិតថ្មីឲ្យត្បានរស់រៀនមានជីវិតសិនតាមឧទាហរណ៍ថាអាសម័យកូវីដចុះអញ្ចឹងលែងចង់បានលុយអីអញ្ចឹងសុខចិត្តនៅផ្ទះម៉េចឲ្យជីវិតមានសិនសុខភាពសិនរស់នៅរៀនមានជីវិតសិនឧទាហរណ៍ថាដូចជាយើងមកពីជំននបត់រស់នៅក្នុងភូមិពេញ អញ្ចឹងជំនាញតំបូងបំផុតគឺថាម៉េចឲ្យបានកន្លែងនោះនៅសិនអាចនៅវត្តគេងនៅបិយក៏បាននៅណាក៏បានឲ្យតែមានកន្លែងស្នាក់នៅអញ្ចឹងបងប្អូនច្រើនក៏មានស្នាក់នៅវត្តចូលដល់តម្រូវការទី2គឺយើងតម្រូវការសុខសុខភាពសុខសុខភាពបាទអញ្ចឹងពេលដែលយើងត្រូវការសុខសុខភាពយើងត្រូវការថ្មីឲ្យខ្លួននេះមានសុខភាពល្អពីដើមយើងនៅអាចមកភ្នំពេញអញ្ចឹងយើងអាចគេងនៅក្រៅផ្ទះបានអញ្ចឹងឥឡូវនេះយើងត្រូវការមានសុខសុខភាពត្រូវការថ្មីឲ្យមានសុខភាពមានសក្តីសុខមកដោយជំងឺកូវីដមកអញ្ចឹងយើងធៀមនៅ ត oh. mm -hmm. right. so ាមបៃសុខភាពចូលដល់តម្រូវការទី3គឺយើងត្រូវកម្មសិទ្ធអញ្ចឹងធម្មតាមនុស្សយើងដំបូងបផុតយើងអត់ត្រូវការអីត្រូវការធ្វើម៉េចឲ្យមានសុខភាពមានអីសិនដល់តែបន្ទាប់ពីហ្នឹងទៅយើងចាប់ដើមមានអារម្មណ៍ចង់បានកម្មសិទ្ធទិញម៉ូតូចង់បានម៉ូតូជិះផ្ទាល់ខ្លួនផ្ទះទូធំក្តីចង់បានផ្ទាល់ខ្លួនចង់បានមានផ្ទះខ្លួនឯងឧបមានៅក្នុងមួយពួកម្ដាយចុះបន្ទាប់ពីហ្នឹងមកយើងចង់មានផ្ទះនៅខ្លួនឯងចូលដល់តម្រូវការទី3នេះហើយដែលលុយគឺដល់ពេលដែលលុយគឺមានសារៈសំខាន់មាននេះដល់ពេលតម្រូវការដំណការណា តែពេលនោះគឺតម្រូវការនៃការដោះដូរនូវការន িকা ធ្នាក់ក្នុងការទៅរកកម្មសិទ្ធិនោះគឺមានសារៈសំខាន់អញ្ចឹងយើងយកនិយមន័យនៃការធ្នាក់នេះគឺស្មើនឹងលុយអញ្ចឹងលុយវាមានសារៈសំខាន់តាមរយៈតម្រូវការរបស់មនុស្សបាទអញ្ចឹងមួយទៀតយើងចង់និយាយពីផ្នត់កំណត់នេះលុយដើម្បីមានផ្នត់កំណត់នេះលុយនេះបានតើគេកសាងវាដោយវិធីណែដែរលោកញ៉ែគេសិក្សាបែបណែការស្វែងយល់បែបណែឬក៏ការដំบูรមានពីបកគលណែម្នាក់បាទលោកញ៉ែបាទ អកគុណនៅសំណួរដ៏ល្អនេះបាទវាជាការបដោះក្របពូចនៃគំនិតតើយដើម្បីយើងបានគំនិតទាំងអស់ហ្នឹងគឺយើងត្រូវធ្វើយ៉ាងម៉េចអញ្ចឹងខ្ញុំអាចនិយាយបានថាដើម្បីទទួលបានគំនិតឬផ្នត់គំនិតអ្វីទាមទារយើងការដាក់ព័ត៌មានចូលពីព្រោះមនុស្សយើងលទ្ធផលបានមកពីសកម្មភាពបាទឯសកម្មភាពបានមកពីការកឹកបាទហើយការកឹកបានមកពីការដាក់ព័ត៌មានចូលបាទបាទអញ្ចឹងខ្ញុំមានន័យថានៅពេលដែលយើង ដ -ch -ch so ាក right ់ព័ត៌មានចូលកាតាដាក់ព័ត៌មានចូលមានតែយើងអានសភៅបាទយើងទៅមើលព័ត៌មានផ្សេងៗយើងបង្កើតចំណងឬកាតាផ្សេងគប់នៅពេលដែលយើងមានព័ត៌មានចាប់ដើមយើងយើងមានព័ត៌មានអវិជ្ជមានតើទោះរងលុយអត់មិនប៉ឹងពេកទេជីវិតនេះគឺមិនប៉ឹងទេយើងវាស្នាមកតើវាត្រូវមានមានអាវាក្រក្រអញ្ចឹងព័ត៌មានដែលយើងដាក់ចូលមកនេះធ្វើឲ្យយើងមានផ្នត់កំណត់មួយកាតាមិនប៉ឹងពេកទេវាស្នាយើងប៉ុណ្ណឹងចាយអស់ចាំរោទៀតអូខេ ន <mile> right. ៅពេលយើងចាប់ដើមរបาะអានឬក៏ចាប់ដើម okay. ដ right. ាក់ព័ត៌មានវិជ្ជមានចូលដូចបងប្អូនកំពុងតាមទស្សនាទាំងទីស៊ីអិនសែនេះបងប្អូនអាចកំពុងទទួលបានព័ត៌មានវិជ្ជមានចូលអូត្រូវតែប្រឹងរកលុយបន្ថែមទៀតអញ្ចឹងដល់ពេលដែលយើងមានព័ត៌មានវិជ្ជមានត្រូវតែរកលុយចូលធ្វើឲ្យយើងប្រឹងធ្វើឲ្យយើងការកឹតរបស់យើងកឹតវិជ្ជមានដូច្នេះគឺការដាក់ព័ត៌មាននេះគឺសំខាន់ណាស់មានទាំងកតា4គប់កតាមើលវីដេអូមើលព័ត៌មានបងប្អូនអាចចំណាយពេលវេលាមួយម៉ោងទទួលបានព័ត៌មានល្អៗពីកម្មវិធីស៊ីអិនស បន្ទាប់ដល់ឡាយយើងខ្វះព័ត៌មានក្នុងការគិតយកអត់ដឹងគេទៅរហលុយមិនគេគិតយ៉ាងម៉េចអញ្ចឹងន yeah. yeah. ៅពេលដែលយើងទទួលបានព័ត៌មានទាំងអស់ហ្នឹងទីមួយយើងទទួលបានព័ត៌មានតាមរយៈការមើលការស្ដាប់ការអានបាទទីពីរយើងទទួលបានព័ត៌មានតាមរយៈការផ្សេងគប់បាទបាទផ្សេងគប់បុគ្គលដែលគាត់មានផ្នត់កំណត់ល្អៗល្អៗក្នុងលុយមានន័យថាម៉េចមានន័យថាមួយទៀតអាចនិយាយស្រួលស្ដាប់ទៅនៅពេលដែលយើងផ្សេងគប់អ្នកអូស៊ីយើងមានកំណត់មួយចង់ខ្លាយជាអ្នកជំនួញចង់ខ្លាយជាអ្នកអូស៊ីចង់ព្រឹងព្រែងរហលុយគេនៅ ដែលរាកឡើងយើងអត់គិតខ្វល់អីទេហ៎ផុតដល់ម៉ោងសម្ភៈសាវអតិតហ៎ឲ្យលុយហ្នឹងក៏ឡើងធ្វើថ្ងៃនេះគឺថ្ងៃប៉ុនខ្ញុំអត់ធ្វើអីអត់ចង់បានលុយខ្ញុំចង់សម្ភៈនេះផ្នត់គំនិតបើយើងគឺយើងសម្ភៈកន្លែងហ្នឹងអញ្ចឹងអានេះគឺជាការបដិសប្រដាសសរុបសេចក្តីមកគឺយើងព្យាយាមមើលស្ដាប់ទទួលព័ត៌មាននឹងការផ្សាយគប់យកព័ត៌មានរឡរយើងអាចជ្រើសព័ត៌មានណាដែលរឡរៗដាក់ចូលដើម្បីយើងបដិសគំនិតនេះលុយយើងកើតឡើងមក បាទអញ្ចឹងយើងនិយាយពីការស្វែងរកទ្រព្យសម្បត្តិស្វែងរកលុយរបស់លោកអញ្ញាវិញលោកអញ្ញាមានយុទ្ធសាស្ត្របែបណែក្នុងការស្វែងរកទ្រព្យសម្បត្តិទាំងងារនេះធ្វើលោកអញ្ញាសម្រាប់បាននៅពេលបច្ចុប្បន្ននេះបាទបាទអញ្ចឹងខ្ញុំសូមចែកអំឡែកទលឹះ5យ៉ាងដែលយើងធ្វើការនៃលុយបាទទី1គឺយើងរកលុយរកលុយបាទអញ្ចឹងគ្រប់ពេលវេលាទាំងអស់គឺយើងបង្កើតផ្នត់គម្រិតមួយមានថាមួយថ្ងៃទៅមួយថ្ងៃគឺយើងត្រូវហៅបានច្រើនជាងថ្ងៃម្សិលមិញឬក៏មានតែមួយខែនឹងហៅបានច្រើនជាង ខែមុនយើងដាក់ផែនការខ្លួនឯងចំណេញអ៊ុយយោរថាខែនេះយើងប្រាក់ខែ100ដុល្លារបាទអញ្ចឹងខែក្រោយទៅធ្វើអីមួយយ៉ាងឲ្យឡើង1ដុល្លារឬ2ដុល្លារនៅពេលនោះយើងចាប់ដល់គោលនិស្សកម្មភាពនៃការធ្វើអញ្ចឹងគ្រប់អ្នកមានអស់គឺកំភែយើងប្រៀបធៀបយើងខែចាស់និងខែថ្មីខ្ញុំបាទគំឲ្យថាប្រៀបធៀបថ្ងៃនេះថ្ងៃម្សិលមិញក៏លោចំនួនគាត់អត់ទៀងចំនួនគាត់ថេប៉ុន្តែមួយខែនេះហើយនិងខែថ្មីបាទតើខែមុននេះយើងចំណោលបានប៉ុន្មានតើខែថ្មីយើងអាចបង្កើតចំនួនបានលឿនមុនបានទេត្រូវដាក់ យើងបកកោតចំនួនពេលដែលយើងចាប់ដើមដាក់ត ார்கெட் ខ្លួនឯង compit ប្រៀបធៀបខ្លួនយើងនៅខែចាស់ហើយយើងចាប់ដើមមានកម្លាំងជំរុញអូខែនេះខ្ញុំបាន100ខែក្រោយខ្ញុំបាន105ដុល្លារអូខែនេះខ្ញុំបាន105អញ្ចឹងខែក្រោយធ្វើមិនបាន110 200 300 ខ្ញុំបន្ថែមនៃការធ្វើសកម្មភាពបៃបន្ថែមលុយបាទបាទចូលដល់គំនិតទី2នៃការចាយលុយបាទបាទរបៀបនៃការចាយលុយមវិញរកលុយឥឡូវចូលដល់ចាយលុយបាទរកលុយអញ្ចឹងយើងត្រូវធំប្រភេទអញ្ចឹងយើងសូមបករកលុយទីរកលុយមានប្រភេទថ្មីឲ្យលុយកើនឡើងជានិចខ្ញុំមិនមានលុយកើនឡើងតិចតួចទេមិនមែនជាចំនួនដែលជាទំលាប់អូមិនមែនថាគាត់តើ100ដុល្លារឡើងមិនឲ្យកើន1ដុល្លារ2ដុល្លារ3ដុល្លារឲ្យចេញសញ្ញាលេខបាទអញ្ចឹងគឺមានប្រភេទគំនិតអញ្ចឹងធ្វើយើងកាន់តែប្រឹងបាទ ដែលគាត់អាចបានដឹងពីរបៀបចាយតាមពិតខ្ញុំខ្ញុំនិយាយយ៉ាងខ្លីមានគេថារੋលុយបានច្រើនមិនប្រកាសទៅយើងខ្ល้ายជាងអ្នកមានតែរបៀបនៃការចាយលុយរបស់នោះទៅអាចនិយាយយើងទៀតណាពីមុនអ្នកខ្លះគាត់អាចរੋបានមួយខែ100,000រលៅតែចាយទៅវិញ10,000ដុល្លារចាយវិញ100,000រលៅរੋលេខបានក្របណ្ដោយក្រុមពេររੋបានអូខេសំខាន់រੋលេខបានពេលមួយខែ2ខែចាប់ដើមមានបញ្ហាក្ររੋមានទស្សនៈមួយគេแชร์ក្នុង Facebook ច្រើនណាស់លោកញ៉ាមិនសំខាន់អ្នកឲ្យរੋមួយខែបានប្រមាណនេះស ប oh, ាទបឋមមកទៀតយើងធ្វើការចាយលុយអូបាទអញ្ចឹងការចាយលុយរបស់យើងគឺកំណត់នយោបាយនីយកម្មនៃការចាយលុយយើងបាទឡាយស្ទាយវាជាម៉ាសមនុស្សជាច្រើនរកលុយបានច្រើនចាយច្រើនខែហ្នឹងក៏រកបាន1000ក៏ចាយរបៀប1000បាទទុកធំដើមអាវអាវទិញពាក់ថ្លៃទៅញ៉ាំកន្ទាវរៀងតាមកលិបទៅបាទខែគ្រប់ខ្មៅលេងចេះញ៉ាំទៅហូបចំបញ្ចមិនញ៉ាំកើតយើងទៅមានអ្នកអាប់ដេតខ្លួនឯងបាទអាប់ដេតបាទតនៅកាហ្វេម៉ាស៊ីនត្រជាក់ញ៉ាំបានប៉ុន្តែជាមេមានគឺបើកើត អូ depend ថាយើងរកបានចំនួន100 1000ដុល្លារឬក៏100%ចុះអញ្ចឹងតើចំណាយប្រចាំថ្ងៃយើងយើងគូចាយប៉ុន្មានបាទឧទាហរណ៍ថាយើងកំណត់យោមិននៃយើងខ្ញុំចាយ10000រៀលបាទចាយ10000រៀលក្នុងមួយថ្ងៃសម្រាប់ការទូទៅបាទថ្លៃទៀះថ្លៃភ្លើងយើងចាយអស់300ដុល្លារយើងរកបាន500ដុល្លារចឹងទៅយើងចាយ300ដុល្លារយើងទំលាប់នៃការចាយគឺយើងកំណត់នៃការចាយ300នេះ ទោះបីជាយើងហៅបានច្រើនក៏ដោយយើងត្រូវមានខ្ទង់នៃការចំណាយបាទបើកើតខ្ទង់នៃការចំណាយខ្ទង់ជប់លៀងយើងអាចមួយខែយើងជប់ញ៉ាំអីក្រៅម្ដងទៅឬក៏យើងបត់ថយវិការញ៉ាំអីក្រៅមកទិញញ៉ាំនៅផ្ទះបានទេយើងបត់ថយវិការជួបជុំមិត្តភ័ក្ដិញឹកមកជួបជុំនៅផ្ទះបានទេឬយើងបត់ថយសំឡាប់ពាក្យវលាទៅចាយលុយនោះមកអានសភៅឲ្យអីវិញបានទេពវាខ្លះពាក្យវលាខ្លះវាធ្វើយើងចាយលុយច្រើនបាទមានន័យថាគាត់ហៅមកខមួយអាទិត្យអត់ 30%នៃបៀវាត់យ៉ាងតើឧទាហរណ៍យ៉ាង30%នៃចំណូលអញ្ចឹងកន្លែងរបៀបនៃការចាយលុយអញ្ចឹងការចាយលុយគឺមានសារៈសំខាន់ណាបើមិនយើងកំណត់នៃការចាយលុយយើងច្បាស់អញ្ចឹងចាប់ដើមតទៅដែលលុយមកយើងចាប់ដើមទុកដាក់បានល្អដោយសារយើងមានផែនការនៃការចាយបើយូរអត់មានផែនការនៃការចាយទោះបីយើងរកលុយបានច្រើនប៉ុណ្ណាក៏ដោយក៏យើងចាប់ដើមចាប់ដើមចាយច្រើនទៅតាមទំលាប់របស់យើងដែរហើយនេះជាមូលដ្ឋាននៃមនុស្សរੋលអសល់ប្រាក់ខែ1000ក៏ចាយក្រាន់វាចំណូលចូល500ក៏ចាយក្រាន់ ចំនួនចូល2000ក៏ហមមអានេះកន្លែងនេះបាទបាទចូលដល់ចំណុចទី3បាទគឺការសំស្មលុយបាទបាទមនុស្សជាច្រើនគាត់ធ្វើការសំស្មលុយប៉ុន្តែគាត់សំស្មដើម្បីសំស្មដើម្បីមានអាសនអូបាទអត់បានកំណត់គោលដៅនៃការសំស្មឬក៏អ្នកខ្លះគាត់កំណត់គោលដៅនៃការសំស្មប៉ុន្តែអត់ដែរមានលុយសំស្មទេបាទគាត់ប្រាប់ថាតែខែនឹងសំស្មលុយដល់ចាយអស់បាត់ទៅចាំខ្ញុំចាយខែក្រោយចាំសំស្មទៀតចាយអស់បាត់ទៅខែក្រោយបានសំស្មទៀត អ៊ីចឹងយុទ្ធសាស្ត្រនៃការលំសុំលុយនេះគឺសន្សំមុនចំណាយអូបាទអញ្ចឹងកាលនេះគឺខ្ញុំចង់បកស្រាយថាប្រើសន្សំលុយតែសន្សំមុនចំណាយនៅពេលដែលមានចំណូលចូលមកដកសន្សំសិនពូតិ hypoth ថាយើងដក10%នៃចំណូលបាទបាទមិនមែនចំនួនតែជាទម្លាប់មិនមែនថាតោះតែមានលុយ100ដុល្លារទៅអាចដក 10ដុល្លារមិនសំមិនបាត់ថ្ងៃនេះយើងចូលលុយ10000រៀលដក1000រៀលមិនសំដកលុយមិនសំអស់តែមានលុយចំណូលចូលគឺយើងដកចំនួនណាមួយដែលយើងបានកំណត់ឲ្យទុកសំទុកបាទសំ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 បាទដកដើម្បីសំទុកបាទដកដើម្បីសំទុកបាទអញ្ចឹងដល់ពេលដែលយើងមានទំលាប់ដកដែរណឝដែរនេះបាទដែលយើងមានដកដែរយើងនឹងសល់លុយសល់ដើមទុនសល់ដើមទុនយើងនឹងសល់លុយបាទដល់ពេលដែលយើងចាប់ដល់មានទំលាប់នៅការដកលុយមិនសំដកលុយមិនសំដល់ពេលដែលមានលុយថ្ងៃនេះយើងរកបានលុយ10000រ យើងស្អែកឡើងយើងបាន10ដុល្លារដក2ដុល្លារអន្សមអញ្ចឹងបើសិនមកយើងបង្កើតទំលាប់ល្អដែរខ្ញុំជឿជាក់ថាតាមប័ណ្ណបិទរបស់ខ្ញុំរយៈពេល1ខែឆ្នាំឬក៏5 6ខែយើងនឹងអាចមានខ្ទង់លុយមួយចំនួនបាទបាទទីមួយគឺយើងទី1យើងចេះរកលុយទី2យើងចេះចាត់ចែកលុយចាយលុយចាត់ចែកលុយបានល្អទី3យើងចេះដកអន្សមបាទយើងចេះដកអន្សមគឺយើងចាប់ដើមមានខ្ទង់មួយចំនួនណាបាទបាទហើយជို့រជំណុចទី4បាទគឺធ្វើការវិនិយោគលុយបាទ ចឹងសំមកយកខាងណាគេសំសំបានច្រើនទិញ iPhone បាត់ទិញ iPhone ក៏ទិញយកលោដោម៉ូតូ1ដុល្លារ1បាទចឹងកន្លែងនេះគឺយើងកំណត់កោដៅជីវិតរបស់យើងថាលុយដែលយើងសំនេះសម្រាប់យកមកវិនិយោគបាទបាទលុយនឹងសំនេះវិនិយោគបាទមិនមែនសំសម្រាប់កំសានទេបាទមិនសំសម្រាប់ជប់លៀងម្ដងដុតគោម្ដងសំលុយនេះគឺដើម្បីវិនិយោគបាទអញ្ចឹងពេលដែលយើងសំលុយបានហើយគឺយើងវិនិយោគបាទយកទៅវិនិយោគលើអ្វីមួយយ៉ាងចឹងវិនិយោគយើងចែកចេញជា2យ៉ាងកោដៅធំៗបាទសំចេញលុយបាទទី ចំណាយបង្កើតចំណូលចំណាយបង្កើតចំណូលបាទចំណាយបង្កើតចំណេះចំណាយបង្កើតចំណេះបាទក្នុងការវិនិច្ឆ័យខ្ទង់ពីហ្នឹងគឺយើងផ្ដោតលើពីនេះជាគោលអញ្ចឹងពេលដែលយើងវិនិច្ឆ័យនោះមិនមែនថាតោះយើងវិនិច្ឆ័យលើធុំធុំទេណាទិញសភើមើលហៅការវិនិច្ឆ័យអូបាទវិនិច្ឆ័យទៅលើអ៊ីនធឺណិតដើម្បីមើលការប្រតិស៊ីអិនស៊ែដើម្បីដោនឡូតស៊ីអិនស៊ែដើម្បីទុកមើលក៏ជាការវិនិច្ឆ័យបាទវិនិច្ឆ័យក្នុងការចូលរួមសកាសាលាក៏ហៅទៅជាការវិនិច្ឆ័យបាទវិនិច្ឆ័យក្នុងការចូលរួមម ឬក <-s1> well, so so ៏ចូលរួមជាមួយអ្នកដែលគេកំណត់ញ៉ាំកាហ្វេមួយគីក៏ហៅការវិនិច្ឆ័យបាទឬក៏វិនិច្ឆ័យទៅលើអាចារ្យត្រាប់ឬក៏វិនិច្ឆ័យលើការသိញដោណាមួយដែលធ្វើឲ្យលុយនោះកើនប្រាក់ចំណេញបាទបាទពីព្រោះនៅពេលដែលយើងឧទាហរណ៍បើយើងនិយាយអកុសលាប់នៅពេលដែលយើងវិនិច្ឆ័យខុសក៏អាចប៉ះពាល់ដល់ជីវភាពយើងដែរបាទដូចសារលុយនេះគឺយើងដកវិការសន្សំបាទប៉ុន្តែបើសិនបើយើងដកលុយទាំងអោះរបស់យើងទៅវិនិច្ឆ័យដែលយើងអត់មានខ្ទង់ទៅចាំបើសិនជាករណីយើងវិនិច្ឆ័យខុសយើងជួបវិបត្តិយ៉ាងធ្ងន់បាទប៉ុន្តែបើសិនបើយើងវិនិច្ឆ័យដកលុយសន្សំយើងយកមកវិនិច្ឆ័យ អញ្ចឹងយើងអាចវិនិយោគលុយចំណេះដឹងយើងអាចវិនិយោគធ្វើម៉េចឲ្យលុយយើងកើនលុយលុយនេះគឺជាក្រពើពូជសុំចាំថាលុយដែលយើងបានវិនិយោគនេះវាគឺជាក្រពើពូជតែត្រូវតែទៅបដិសឬក៏ជិតតែហ៊ានដែលទៅទៅប្រយុទ្ធដើម្បីបង្កើនប្រាក់ចំណូលបង្កើនទ្រព្យសម្បត្តិឲ្យយើងក៏ពេលបាទអញ្ចឹងឧទាហរណ៍ថាយើងសំអាន100ដុល្លារយើងយក100ដុល្លារវិនិយោគបាន10ដុល្លារទៀតអញ្ចឹងអាវិនិយោគមិនជះតែកើនលុយហ่าការសំអាននេះជះតែផលិតមករហូតបាទអញ្ចឹងអាការចាយយើងតាម នំសំជាកើតមកអាលុយនំសំខ្ញុំទៅវិនិច្ឆ័យបន្ថែមទៀតបាទយុទ្ធសាស្ត្រគឺគឺជាយុទ្ធសាស្ត្រមួយយុទ្ធសាស្ត្រទី4ហ្នឹងគឺជាយុទ្ធសាស្ត្រដែលធ្វើឲ្យអ្នកមានគាត់បង្កើនរពបាទបាទមានមានការបៀបធៀបដោយយើងមានសមរដោយយើងមានប្រទេសមួយបាទទី1គឺយើងចាប់ដាក់ពង្រឹងឲ្យយើងបកកោបង្កើនចំនួនយើងសិនបាទទី2យើងចាត់ចែងស្បៀងយើងធ្វើអីខ្លះទី3យើងដកពីសល់មកយើងដកទុកមុនដើម្បី ត្រៀមប្រយុទ្ធចឹងទៅអញ្ចឹងអាទី4គឺយើងចាប់ដើមប្រយុទ្ធហ្នឹងស្បៀងយើងគឺចិញ្ញយុទ្ធប្រយុទ្ធការវិនិច្ឆ័យច្នៃតិចច្នៃច្រើនដល់ធ្មេចឲ្យតចំនួនកើតចំនួនមកកើតចំណេះបាទបាទចូលដល់ចំណុចទី5ស្ដាប់មើលទៅរឿងចម្លែកបន្តិចបាទយ៉ាងមិនដល់លុយគឺការបោរិជ្ញាលុយបោរិជ្ញាទៅវិញពីព្រោះច្បាប់នៃលុយនៅពេលណាយើងកាន់តែចៃរំលែកយើងកាន់តែទទួលបានជោគជ័យអូបោរិជ្ញាខុសពីការឲ្យ អូបាទលោកញ៉ាំបាទមានឲ្យយើងឲ្យដោយការទើបតលពេលខ្លះយើងចង់ជួយមនុស្សបាទបាទដូចខ្ញុំខ្ញុំតៃតាមានកម្មវិធីសពរដ្ឋធារចៃសភុបរិច្ចាជាសភុបរិច្ចាជា ជាអ្នកជំនួយក្រែងក្រខ្វះខាតមានថានៅពេលដែលយើងបោរចាក់មិនមែនជាចំនួនតែជាអារម្មណ៍ផ្លូវចិត្តមួយដែលយើងឲ្យគេយើងមានអារម្មណ៍ដូចយើងជាអ្នកមានបាទបើយើងមិនថាយើងបានជួយមនុស្សមិនថា2000រៀល3000រៀល5000រៀល10000រៀលឬក៏អ្នកគាត់ខ្វះខាតពិតប្រាកដបាទយើងបោរចាក់លុយយើងអាចដកខ្ទង់ចំនួនពីចំណេញពីការវិនិយោគបើយើងវិនិយោគទៅវាចំណេញចឹងយើងអាចដក10%ឬ20%ដើម្បីជួយការបោរចាក់មកតោះមកទៀតពីព័ត៌មាននេះពួកយើងមានអារម្មណ៍អារម្មណ៍កើតឡើងមកស្រឡះគឺមាន អានិវាជាច្បាប់នៃលុយមួយដែលខ្ញុំប្របាក់រៀងបយលនេះប៉ុន្តែជាទូទៅនៅពេលដែលយើងកាន់តែចៃអមលែកយើងកាន់តែរីកចម្រើននៅពេលដែលយើងកាន់តែចៃអមលែកយើងកាន់តែរីកចម្រើនពេលនេះក៏ប៉ះពាល់ដល់អារម្មណ៍របស់យើងនៅពេលដែលយើងចៃអមលែកយើងផ្ដល់ឲ្យអ្នកណាម្នាក់ជួយអ្នកណាម្នាក់ធ្វើយើងសុបាយចិត្តសុបាយចិត្តបាទព្រោះគឺអង្គល្អមិនចាំបាច់តរកេរ្តិសាស្ត្រតែយើងសុបាយចិត្តឲ្យខ្លួនឯងយើងហុចឲ្យក្មេង មកຫມើឬកយើងឃើញគាត់ពិបាកហើយគាត់មកຫມើនេះយើងមកដល់តែយើងសប្បាយចិត្តហើយនេះជាមូលហេតុដែលយើងធ្វើយើងកាន់តែប្រឹងរលួយទៀតយើងប្រៀបលួយនេះយើងត្រូវការជួយមនុស្សច្រើនមានមនុស្សច្រើនទៅចាំឲ្យយើងជួយដូច្នេះយើងត្រូវតែប្រឹងមកកើតចំណូលយើងត្រូវប្រឹងរលួយទៀតចឹងការបរិជ្ញានេះកាន់តែបរិជ្ញាគឺកាន់តែទទួលបានភាពរីកចម្រើនមួយ5ចំណុចនេះគឺខ្ញុំតៃអាតវត្តជំនិចបើប្រកបនេះស្ទើរតែអាចខ្លាយទៅជាអ្នកមានបានមានន័យថាអ្នកដែលមានភ្នត់កម្រិតលុយខ្លាយទៅជាអ្នកមានប៉ុន្តែ100%នេះទេដែលមានភ្នត់កម្រិតដែរហើយនឹង អរគុណប like, ាទអញ្ចឹងស -ok ូមអរគុណដែលជំនួយឲ្យកាន់តែក្ត oh, ៅទៅក្តៅទៅស្ដាប់នេះគាត់ថាជាជំនួយល្អក៏មានបងប្អូនច្រើនដែលតែទីក្នុងខ្ញុំដែរអញ្ចឹងខ្ញុំចង់បញ្ជាក់បន្តិចថាអ្នកដែលមានភ្នត់កំណត់នៃលុយភ្នត់កំណត់នឹងភាពជាអ្នកមានគឺមាននិយមន័យពីរផ្សេងគ្នាបាទលោកអញ្ញាបាទអញ្ចឹងភាពជាអ្នកមានសម្រាប់មនុស្សម្នាក់ម្នាក់តែតែមាននិយមន័យផ្សេងគ្នាឧទាហរណ៍ខ្ញុំសួរទៅក្មួយខ្ញុំម្នាក់ គ so so, <ım999> so, like, ាត sure ់ថាបើគាត់មាន20រៀលក្នុងកប៉ៅគាត់ខ្ល้ายជាអ្នកមានគាត់គាត់មានរបស់សបាយ70មាន20ដុល្លារគាត់អ្នកមានអ្នកមានបាទហើយសម្រាប់មិត្តភក្តិខ្ញុំមួយទៀតខ្ញុំគាត់ថាគាត់ធ្វើអាជីវកម្មត្បូងគាត់ថាបើគាត់មាន10,000ដុល្លារគាត់ខ្ល้ายជាអ្នកមានគាត់មានតឡាន Highlander 1អញ្ចឹងទៅបាទហើយខ្ញុំសួរមិត្តភក្តិផ្សេងទៀតគាត់ថាគាត់តតែមានផ្ទះត្រឹម2លានដុល្លារអាជីវកម្មតែ5លានអញ្ចឹងទៅអញ្ចឹងនិយមមន័យធៀបជាអ្នកមាននេះគឺមាននិយមន័យផ្សេងផ្សេងគ្នាប៉ុន្តែសម្រាប់អ្នកគាត់មានផ្នត់កំណត់ ខ្ញុំជួយជាក់ថាគាត់អាចទៅរកក្តីសុបិនរបស់គាត់ទៅតាមទំហំផ្រត់គណិតនឹងតាមទំហំសុបិនរបស់គាត់ដែលគាត់មានពីព្រោះនិយមន័យនេះជាអ្នកមាននេះវាអាចមានភាពផ្សេងផ្សេងគ្នារវាងបុគ្គលម្នាក់ៗដែលគាត់កំពុងទៅដើរទៅដូចឧទាហរណ៍ខ្ញុំចាប់បានធ្វើអាជីវកម្មដំបូងខ្ញុំមានលុយ400ដុល្លារខ្ញុំគិតថាបើខ្ញុំមាន1000ដុល្លារខ្ញុំអត់ប្រហាក់ហេះរៀងស្រួលហੌបន្តិចតែគាត់ពេលមាន1000ខ្ញុំគិតថាបើសិនខ្ញុំមាន10000ពេលខ្ញុំមាន10000ដឹងថាស្រួលយ៉ាងម៉េចមាននិបានស្ត បាទកណ្ដាស្រួនមានអាជីវកម្មដែលយើងចាប់ដើមវាឡើងដល់មレវែលហើយយើងនឹងមានគឺឱកាសផ្សេងៗនេះអញ្ចឹងនិយមមន័យនៃភីបជាអ្នកមានគឺយើងឲ្យតម្លៃផ្សេងៗនេះប៉ុន្តែយើងចេះកំណត់គូដៅសម្រាប់អ្នកដែលគាត់មានផ្នត់កំណត់មានគាត់មានផ្លូវហើយបាទប៉ុន្តែផ្លូវគាត់ត្រូវបានបញ្ចប់នៅចុងគ្រាធំក িলো លេខប្រមាណអូបាទអរណាគូដៅគាត់អូខ្ញុំត្រូវដល់កំប៉ុងសោមបានជាគូដៅនេះខ្លះខ្ញុំត្រូវកំប៉ុងស្វឺគូដៅដល់កំប៉ុងស្វឺដូចនេះហើយសម្រាប់អ្នកដែលមានផ្នត់កំណត់អបអសាទរមាននេះគាត់អាចរោគផ្លូវគាត់ឃើញគាត់ បាទប៉ុន្តែសំខាន់គាត់ចង់ទៅណាបាទបាទផែនទីគាត់អាចចង់ទៅណាតែគាត់ចង់ទៅបានប៉ុន្តែនៅពេលដែលគាត់ចង់ទៅកាន់តែឆ្ងាយគាត់ត្រូវត្រៀមឧបករណ៍កាន់តែច្រើនឧបសគ្គកាន់តែច្រើនដំណើរការកាន់តែយូរអញ្ចឹងអាចជួបរឿងកាន់តែច្រើនដូចនេះនិយមន័យរាភិបជាអ្នកមានគឺបុគ្គលម្នាក់ម្នាក់គាត់ឲ្យនិយមន័យផ្សេងផ្សេងគ្នាបាទដូចខ្ញុំឧទាហរណ៍ខាងដើមថាអ្នកដែលគាត់គិតថាមាន20ដុល្លារគាត់ថាខ្ញុំមានអ្នកមាន20ដុល្លារថ្ងៃនេះខ្ញុំមាន បាទអញ្ចឹងគឺយើងមាននយោបាយមួយផ្សេងផ្សេងគ្នាបាទសំណួរបន្ទាប់នេះគឺជាចាស់ចាស់តែងតែពោលតតគ្នាថាបើក្រអវ័យក្រចុះកុំឲ្យតែក្រគំនិតលោកអាញ៉ាធ្លាប់លឺដំណើរនេះបែបនេះទេលោកអាញ៉ាឲ្យបើមិនចេះយកឃើញមកលោកអាញ៉ាហើយផ្សារភ្ជាប់ទៅនឹងបទពិសោធន៍របស់លោកអាញ៉ាផ្ទាល់តែលោកអាញ៉ាមានអវ័យចូលរួមជាមួយនឹងការលើកឡើងបែបនេះបាទហើយនេះយកខ្ញុំគ្រប់តរបគ្រប់តនឹងផ្នែកស្លោកនេះដែលថាក្រអវ័យក្រចុះកុំឲ្យតែក្រគំនិតពីព្រោះមនុស្សយើងគំ គណនិតគឺជាលេខ1ជំនួយគឺជាឧបករណ៍តែពេលខ្លះតែពេលដែលយើងអត់មានគណនិតអញ្ចឹងយល់មិនដឹងទៅធ្វើអីបាទយើងចង់រកស៊ីអត់គណនិតធ្វើការលុយប្រហែលអត់ដឹងឲ្យតែមានដាំៗប្រហែលអត់ដឹងរកស៊ីអីអត់ដឹងអីអត់ដឹងអាហ្នឹងអត់គណនិតតែតែពេលដែលយើងមានគណនិតយើងស្រួលរកឧបករណ៍ហើយឧទាហរណ៍ថាយើងមានគណនិតចង់ធ្វើអាជីវកម្មបាទចង់ចាប់ដើមការរកស៊ីអញ្ចឹងយើងមានគណនិតអញ្ចឹងយើងគ្រាន់គិតថាអូរកស៊ីអីពេញមកប្រហែលលក់ចេញបានប្រហែលធ្វើការបុកបុគ្គលិកប៉ុន្មាន នៅពេលដែលយើងមានគណនិតយើងទៅខ្ជិលលុយគឺក៏ហេតុខ្ជិលដែរតែនៅពេលដែលយើងអត់គណនិតអត់ដឹងថាទំនេញនឹងតែវាអាចចំណេញប្រមាណអីប្រមាណអញ្ចឹងគណនិតຕົកជាលេខមួយចំណួយឧបករណ៍នៅពេលដែលយើងអត់មានគណនិតអត់មានគណនិតទេឧបករណ៍យកមកក៏យើងប្រាប់ក្នុងការធ្វើដែរឬក៏ខ្ញុំអាចនិយាយបានម្យ៉ាងថាឧទាហរណ៍ងាយស្រួលស្ដាប់បងប្អូននៅកំពុងស្ដាប់ខ្ញុំរងនៅឧទាហរណ៍តែមីងងាយៗជូនបងប្អូនទាំងអស់គ្នាដែលកំពុងទស្សនាកម្មវិធីសៀនសូត្រនេះបាទឧទាហរណ៍ថាយើងមានទូរទស្សន៍មកប្រអប់បាទយើងមានទូរទស្សន៍គណនិត ព្រៀបដូចជាជំនាញដែលយើងយកត្រូវយកទូរទស្សន៍ទៅមូលតែពេលដែលយើងអត់ដឹងថាត្រូវមូលយ៉ាងម៉េចទោះបីយើងមានទូរទស្សន៍មកប្រອບយើងមានឧបករណ៍មកប្រອບក៏យើងអត់ដឹងថាត្រូវទៅដោះស្រាយយ៉ាងម៉េចដែរព្រោះយើងអត់មានជំនាញក្នុងការទៅដោះចឹងតែពេលដែលយើងមានគណិតហើយយើងអាចឆ្នៃឧបករណ៍បានចឹងកន្លែងគណិតនេះគឺសំខាន់ណាស់បាទហើយពពុទ្ធឬក៏ខ្ញុំស្លាប់បានស្ដាប់ធម៌ក្នុងវត្ត គុណិតມັນកើតកំណើតມັນមានអ្នកផលជាស្ពានបានដល់ត្រៃឋានអញ្ចឹងពុទ្ធក៏បានមានពុទ្ធកាថាថាគុណិតມັນកើតគឺកំណើតអត់មានអ្នកមនុស្សអត់គុណិតມັນកើតហើយកំណើតគឺมันមានអញ្ចឹងបាទគុណិតគឺជាគោលដៅចាំបាច់គុណិតគឺជាត្រៃមុខគុណិតគឺជាលេខ1បាទនៅពេលដែលយើងមានគុណិតលេខ1ជំនួយមកធ្វើយើងដំណើរការទៅបានលឿនតែនៅពេលដែលយើងអត់គុណិតអញ្ចឹងកាលនេះយើងអាចបញ្ជាក់ឃើញអ្នកខ្លះគោលអ្នកមានពុកមរណ័យឲ្យលុយឲ្យដើមរកស៊ីដាក់ខាតដាក់ខាតដូចហ្នឹងខ្វះខាតគុណិតហើយអ្នកខ្លះច គាត់មានលុយតិចតួចឬក៏ចាប់ផ្ដើមពីកូនអ្នកក្រស៊ីឈ្នួលគេតើប៉ុន្តែមានគុណណិតក្នុងការបង្កើតមានគុណណិតក្នុងការថែរក្សាអញ្ចឹងគុណណិតគឺជារឿងចាំបាច់បំផុតបាទបាទសម្រាប់ចាប់ផ្ដើមជីវិតដូចជាអាជីវកម្មក៏ចង់ដឹងផងដែរថាផ្នត់គុណណិតអ្នកមានហើយនិងអ្នកក្រ អើខុសផ្ល ্লাই គ្នាដោយមនិចការគិតអ្នកមានគិតមិនអ្នកក្រគិតមិនសកម្មភាពបែបណាអរិយប័តបែបណាលក្ខណៈលក្ខយ៉ាងចឹងសុមប្រកលសមន្នីទៅជូនលោកអញ្ញានៅបែកស្រ័យរៀបភ្នត់គម្រិតអ្នកមាននិងអ្នកក្រមកសុំជិញបាទអរគុណបាទចំពោះភ្នត់គម្រិតអ្នកមាននិងអ្នកក្រនោះគឺមានភ្នត់គម្រិតផ្ទុយគ្នាទាំងស្រុងហ្មងបាទបាទអ្នកមានគាត់មានភ្នត់គម្រិតគិតថាលុយគឺជាឧបករណ៍លុយគឺជារបស់ចាំបាច់មួយដែលធ្វើគាត់ទៅមកជំនាញទៀតបាទហើយអ្នកក្រគាត់គិតថាលុយជា ប Bài ្រពន្ធនៃពើក្រ្អាក់បាទអញ្ចឹងកាលនេះដែលជាផ្នត់កំណត់ផ្សេងគ្នាគឺលទ្ធផលផ្សេងគ្នាខ្ញុំអាចឧទាហរណ៍ឲ្យងាយយល់ដល់ឧទាហរណ៍ថានៅក្នុងឃុំមួយមានមនុស្ស100នាក់អញ្ចឹងតើបាទបាទ3នាក់ជាអ្នកមានបាទ47នាក់ជាអ្នកមធ្យមបាទហើយ50នាក់គឺជាអ្នកក្របាទអញ្ចឹងមានន័យថាអ្នក3នាក់ហ្នឹងគឺធ្វើសកម្មភាពខុសពីអ្នក97%ត្រង់បាទបាទឧទាហរណ៍មកគេលាញឆ្នោតគាត់ មានឆ្នោតយ៉ាងទៅបាទឧទាហរណ៍បើគេនាំគ្នាដាំស្វាយគាត់អាចណាក់លក់ស្វាយគាត់អាចណាក់លក់ជីយ៉ាងទៅគាត់គម្រិតគាត់គឺគាត់មានការគម្រិតការកឹតខុសគ្នាបាទហើយ47អ្នកទៀតអ្នកមានមធ្យមនោះមានន័យថាការគម្រិតគាត់អាចខុសពីអ្នក3អ្នកអាចខុសពីអ្នក50អ្នកបាទអាចក៏លក់ចាក់ប្រួយលក់អីនៅក្នុងភូមិនេះដែរហើយអាចគម្រិត50អ្នកទៀតខុសពីអ្នក50អ្នកផ្សេងទៀតដោយសារគាត់គិតថាអូមានគម្រិតដូចគ្នាសកម្មភាពដូចគ្នាធ្វើស្រែចောက်ហើយសំរះលេង ដល់រដូវសម្ហៈគឺសម្ហៈអត់ទៅធ្វើអីទៀតទេសម្ហៈធ្វើតែមកលបអញ្ចឹងទៅអញ្ចឹងកន្លែងនេះគឺគណិតគឺជារឿងមួយចាំបាច់គណិតអ្នកមាននូវគណិតអ្នកក្រគឺតែអ្នកមានគណិតខុសគ្នាកន្លែងនេះគឺខុសគ្នាទាំងស្រុងអ្នកក្រគាត់គាត់ມືឃើញរបស់មួយទៅ គ er say... ាត់ប្រាប់ខ្លួនឯងហឹងកំប្រឹងអីធ្វើអីអានឹងវាសនាគេបានវាសនាគេមកអញ្ចឹងគឺខ្ល้ายជាអុកញាអញ្ចឹងដោយសារវាសនាប៉ុនគេដល់ដោយសារមានគ្រួសារគេជួយដោយសារគេមានខ្សែដោយសារផ្ទះគេនៅភ្នំពេញដោយសារប្រហែលជាឱកាសនឹងជាឱកាសល្អមួយសម្រាប់គេអាយប្រហែលមាននៅពេលដែលគាត់ឃើញរបស់មួយអញ្ចឹងគាត់សួរខ្លួនឯងធ្វើម៉េចបានកន្លែងហ្នឹងធ្វើម៉េចខ្ញុំចង់ទៅកន្លែងហ្នឹងធ្វើម៉េចបានឡានល្អជិះ ទើបបានជាជីវកម្មលោះអញ្ចឹងកាលណាគាត់កាន់តែក្ដិតចងល់ជាប្រព័ន្ធដូចចំណេះដឹងចងល់ជាប្រព័ន្ធនៃចំណេះដឹងបាទនៅពេលណាគាត់កាន់តែមានចងល់គាត់កាន់តែធ្វើការស្វែងរកបាទនៅពេលដែលគាត់មានចងល់គាត់តែងតែបកកើចម្លើយខ្លួនឯងថាអូអញ្ចឹងទៅមើលដានជើងរបស់គេតើគេធ្វើអីខ្លះអញ្ចឹងកលៃនេះនៅការណាដែលយើងមានភ្នត់កំណត់យើងត្រូវស្វែងយល់ភ្នត់កំណត់ការណាគាត់ភ្នត់កំណត់អ្នកក្រគឺគាត់បដោតតែលើហេតុផល អូរោផលច្រើនបាទរោផលផ្ដោតទៅលើផលបាទធ្វើអីមួយនឹងដោយសារវាភ្លៀងដោយសារកូវីដមកដល់ដោយសារតែយើងអត់មានជួបខ្សែចិនដោយសារតែយើងអត់ខ្សែអញ្ចឹងមានន័យថាគាត់ផ្ដោតទៅលើផលហើយភ្នត់កំណត់ថាមានផ្ដោតទៅលើលទ្ធផលអូបាទបើគ្នាសួរតែផ្ដោតលើផលហើយភ្នត់កំណត់មានគឺគាត់ផ្ដោតទៅលើលទ្ធផលបាទបាទផ្ដោតទៅលើធ្វើមិនដើម្បីឲ្យទទួលបានលទ្ធផលល្អប្រសើរបាទហើយប្រែអ្នកគ្រូគាត់ធ្វើមិនមានផលដើម្បីឆ្លើយខ្លួនឯងថាអូ តែប៉មែនខ្ញុំមិនចង់ធ្វើតែដោយសារអញ្ចឹងឯងដោយសារវាសភិបការអញ្ចឹងឯងដោយសារខ្ញុំអត់ចេះអក្សរឯងដោយសារខ្ញុំនៅស្រែដោយសារជីឯងដោយសារខ្ញុំរស់ស៊ីមានដើមបន្តិចពេកអញ្ចឹងកន្លែងនេះគេជាភ្នត់កំណត់ផ្ទុយគ្នារវាងអ្នកមាននិងអ្នកក្រហើយភ្នត់កំណត់មួយទៀតគឺភ្នត់កំណត់តកតូននិងលុយបាទបាទអញ្ចឹងអ្នកតូនតកតូនរកលុយអ្នកមានមើលឃើញថាលុយប្រើលុយឲ្យបង្កើតលុយបាទដើម្បីបានលុយគឺយើងត្រូវប្រើលុយឲ្យបង្កើតលុយហើយនឹងឲ្យលុយធ្វើការឲ្យយើងបាទហើយអ្នកគាត់ការងារតោះតាយើងបែកនេះ តោះតែយើងទៅធ្វើបិច្ញោសណៈស្រំបានបានលុយគាត់មើលឃើញផ្នត់កំណត់គាត់គឺថាតោះតែយើងធ្វើសកម្មភាពដល់សស្រាក់ស្រំទៅបានលុយអញ្ចឹងកន្លែងនេះគឺផ្នត់កំណត់នៃលុយផ្នត់កំណត់នៃការធ្វើសកម្មភាពគឺមានលក្ខណៈខុសគ្នាទាំងស្រុងបាទអញ្ចឹងខ្ញុំចង់ចាយអំលែកផងដែរថាកាលណាយើងបដោតទៅលើអ្វីយើងនឹងមើលឃើញចំណុចនោះទៅពេលណាដែលយើងបដោតទៅលើផលច្រើនពេកបដោតទៅលើតែលើផល តែយើងຖືមិនកើតប្រោតលើផលដែលនាំយើងបរាជ័យតែពេលនោះយើងនឹងមើឃើញផលដែលនាំបរាជ័យជាច្រើនបាទប៉ុន្តែនៅពេលដែលយើងផ្ដោតលើផលដែលធ្វើយើងជោគជ័យនៅពេលនោះយើងនឹងមើឃើញឱកាសជោគជ័យជាច្រើនបាទខ្ញុំអាចចែកលែងមួយទៀតថាថាខ្ញុំនៅពីក្មេងបាទពីក្មេងម៉ាក់ខ្ញុំក៏តែនឹងនិយាយថាកុំប្រយ័ត្នគិស្ត័យឲ្យអូកុំលេងបោះគេអូប្រយ័ត្នគេវាយបាទប្រយ័ត្នគេអញ្ចេះប្រយ័ត្នគេអញ្ចោះបាទហើយខ្ញុំសួរម៉ាក់ថាម៉ាក់គេណ่ะណាគេ ខ្ញុំចង់ខ្លាចតែគេម្ដងគេខ្លាំងជាងខ្ញុំម៉េចខ្ញុំចង់ខ្លាចតែគេម្ដងតែហ្នឹងហែងខុសគេហ្មងហើយខ្ញុំឧទាហរណ៍រឿងជាក់ស្ដែងហ្មងបាទបាទខ្ញុំមានកូនពៅរបស់មួយបាទម៉ាក់ខ្ញុំគាត់ទៅមើលនៅទីពេទ្យស្រួលកូនឯងឈ្មោះអីអូនណាកូនមួយដាក់ឈ្មោះកូនគេហ៎កូនគេមិនដាក់ឈ្មោះគេអញ្ចឹងខ្ញុំថានៅពីក្មេងម៉ាក់តៃនៅប្រាប់តាគេបាទសើគេរហូតអញ្ចឹងកូនខ្ញុំហៅគេអញ្ចឹងអត់បានទៅខ្លាចណាទៀតទេខ្ញុំប្រាប់កូនថាកូនឯងនេះគេអត់មានចាំបាច់ទៅខ្លាចណា ហើយមនុស្សយន្តឆ្ងល់ថាមិនមានកូនហើយដាក់មុខគេគេអញ្ចឹងដូច្នេះខ្ញុំអត់ចង់ឲ្យកូនខ្លាចគេតោះប្រែកូនឯងហ្នឹងឯងគេអត់មានណាខ្លាចគេកូនឯងទេបើស្អីកូនកូនឯងអាចធ្វើបានព្រោះកូនឯងហ្នឹងគេកុំប្រើពាក្យខ្លាចគេកុំប្រែតែគេធ្វើបាននឹងធ្វើបានយើងហ្នឹងឯងត្រូវធ្វើឲ្យបានបើមិនចែកមិនទេមួយទៀតចុងក្រោយមួយទៀតលោកអញ្ញាអ្នកមានគេតែនិយាយថាអ្នកមានចុចចិត្តធ្វើរឿងដែលពិបាកពិបាកហើយអ្នកក្រវិញចុចចិត្តធ្វើរឿងបែបស្រួលស្រួលលោកអញ្ញាមានអ្វីបន្ថែមជាមួយនឹង ប o... ta chơi... ាទតាម sh ព sh ិតទៅអ្នកណាណាក៏ចង់ធ្វើរឿងស្រួលស្រួលដែរបាទបាទប៉ុន្តែរឿងស្រួលស្រួលវាបង្កើតលទ្ធផលមកវាស្រួលស្រួលទៅតែជួយអាចលឺលទ្ធផលដល់ដែរបាទលទ្ធផលស្រួលស្រួលពេកអញ្ចឹងកាលណាលទ្ធផលស្រួលស្រួលរឿងមួយគេធ្វើបានយើងក៏ធ្វើបានមិនមែនជារឿងអស្ចារ្យទេបាទហើយអ្នកមានគាត់ចង់ធ្វើឲ្យໄວដែរគេថាធ្វើមិនបានបាទបាទហើយគាត់ចង់មកចែកឆានសក្តានុពលឲ្យໄວគេធ្វើបានយើងធ្វើបានទៅជារឿងអស្ចារ្យមិនថាបាទគេធ្វើបានយើងធ្វើបានមិនមែនជារឿងមួយដ៏អស្ចារ្យប៉ុន្តែនៅពេលដែលគេធ្វើបានយើងធ្វើបាន ពពជារឿងមួយដ៏អស្ចារ្យមែនទេអញ្ចឹងអ្នកមានគាត់ភ័យគាត់តែតែព្រឺពីថាអាចធ្វើបានជានិច្ចក្នុងគូកវិជ្ជានៅក្រមគូកបាលគាត់គឺគាត់វិជ្ជមានវិជ្ជមានអាចធ្វើបានជានិច្ចគ្រាន់តែយើងត្រូវការពេវលីយាវិធើការឧបករណ៍វិធើការស่อมម្នាក់ណាមួយនោះពិតតែអាចធ្វើបានជានិច្ចមាននេះគាត់ការកឹកបកគាត់គឺអាចធ្វើបានយើងເຄីនដូចតែគេធ្វើ iPhone ពីដើមវិសម័យថាអាចមានគ្រាន់តែជិចលើកញ្ចក់សោះអាចដើបានបាទអាចទូរស័ព្ទដំណើរការបានហូតអត់មានអ្នកជឿមាននេះគាត់ជឿថាអាចធ្វើបានទើប ការសម័យទាំងនេះទឹបដឹកនាំមនុស្សឲ្យទៅធ្វើរឿងដ៏អស្ចារ្យជាច្រើនតាមរយៈការសម័យទាំងនោះហើយគាត់សម័យដែលអាចធ្វើបាននេះឲ្យមនុស្សជាច្រើនបោះបង់ចោលការសម័យគាត់ថាមិនអាចទៅមិនរួចវាមិនដាច់ណាគាត់ចុចលើកញ្ចក់សម្ដៅដែរឥឡូវនេះមានទូសតបត់បានទៀតអាកញ្ចក់ឯក្រុងបត់បានកាច់បានទៀតអញ្ចឹងមាននេះថាជារឿងមនុស្សដែលអស្ចារ្យគឺមនុស្សធ្វើដែលរឿងអ្នករដេីធ្វើបានហើយយើងធ្វើបានជួបជារឿងមួយអស្ចារ្យអញ្ចឹងអ្នកមានជាប្រភេទមនុស្សទាំងអស់នោះហើយ លើគាត់មានជាងអ្នកតន្ត្រីដែលអ្នកតន្ត្រីគេថាធ្វើប្រហែលឧទាហរណ៍ឲ្យដូចខ្ញុំទៅរកស៊ីមានលុយ400ដុល្លារមនុស្សយើងថាធ្វើអត់បានវាមិនបានធ្វើអត់បានអត់ធានទៅទៀត400ដុល្លារតែទិញខឹងលួចចោរគឺប្រហែលហ្នឹងតាមសាលាប្រហែលហ្នឹងអីហឺទៅជុំយើងទៅធ្វើរឿងណាដែលគេធួរប្រហែលយើងធ្វើបានទូបជារឿងអស្ចារ្យបាទ អត់ចាំមិនមានលុយហ្នឹងឯងអញ្ចឹងជាចុងក្រោយអឺដែលគណៈកម្មាធិមិនបានផ្តល់ជាសំណួរទៅកាន់លុយហ្នឹងឯងទេលុយឯងមានអវ័យនិយាយទៅកាន់ទស្សនជនដែលកំពុងតែទស្សនាគណៈកម្មាធិចែកគ្នាមើលឬក៏សៀនសារនៅក្នុងប្រធានបតបាទផ្នត់កំណត់នៃលុយនេះពេលនេះបានសុំជាលុយឯងបាទបាទជាចុងក្រោយខ្ញុំមានពាក្យមួយចំនួនចង់ផ្ដាំញាច់ទៅបងប្អូនទស្សនជនដែលកំពុងតែមើលកម្មាធិសៀនសារនេះទីមួយបងប្អូនកំពុងតែមើលកម្មាធិមួយដែលធ្វើក៏ឲ្យបដោះផ្នត់កំណត់នៃលុ ទី2ឲ្យបងប្អូនផ្ដោតទៅលើលទ្ធផលពីព្រោះនៅពេលដែលយើងមានលទ្ធផលចង់បានលទ្ធផលធំធ្វើឲ្យយើងហ៊ានបញ្ចេញនៅសក្តានុពលរបស់យើងកាន់តែខ្លាំងនៅពេលដែលយើងផ្ដោតទៅលើលទ្ធផលធំធ្វើឲ្យយើងមានសកម្មភាពរបស់យើងកាន់តែច្រើនដូច្នេះកលែងផ្ណត់គុណណិតកលែងលទ្ធផលរបស់យើងនេះលទ្ធផលទាំងអស់គឺកើតមកពីសកម្មភាពហើយសកម្មភាពកើតមកពីការគិតការគិតគឺគុណណិតហើយគុណណិតរបស់យើងកើតមកពីការដាក់ព័ត៌មានចូលដូច្នេះហើយ គ្រប់ពេលដែលយើងចង់បានលទ្ធផលសូមមកដោតងារមកមើលសកម្មភាពងារមកមើលកម្រិតនិងងារមកមើលការខ្សែគប់របស់យើងតើយើងខ្សែគប់ព័ត៌មាន CNSEA ឬយើងខ្សែគប់ព័ត៌មានអាចបានប្រយោជន៍មួយចំនួននៅក្នុងសង្គមមួយចំនួនដែលធ្វើយើងខាត់បងពេលវេលានឹងផ្នត់កម្រិតរបស់យើង